លោកបងខ្ញុំគិតថាមកស្ដីដណ្ដឹងកូនលោកបងតើលោកបងថាម៉េចដែរហើយខ្ញុំមានកូនប្រុសតែមួយខ្ញុំមិនថាអីទេអ្នកអើយកូនបងអ្នកចង់ស្គងស្ពានមានមិត្តឫសាផ្សាច់ផ្សាឈាមជាមួយខ្ញុំក៏អរដែរអ្នកចាខ្ញុំអរគុណណាខ្ញុំកក់ក្ដៅណាព្រោះអីខ្ញុំអត់នៅជិតកូនអញ្ចឹងខ្ញុំផ្ដាំផ្ញើនឹងលោកបងផងបដៅផងណាខុសត្រូវអីថាចំអីទេចាខ្ញុំអរគុណច្រើនខ្ញុំកក់ក្ដៅហើយបាទកូននៅជាមួយនេះចាហើយពីកូនខ្ញុំក៏ប្រចាស់ហើយហើយអ្នកជីដូនក៏ចាស់បើបានកូនពេតមកជាសាច់ជាឈាមអញ្ចឹងខ្ញុំក៏អរដែរអ្នកបានមកមើលព្យាបាលលោកយាយព្យាបាលខ្ញុំដែរហ្នឹងចឹងឯងលោកយាយស្នាមិនគប់ក្រោយពេលបានប្រឡងជាប់អាភូបប្រស្នេហ៍ថ្លើមថ្លៃគូរុំម៉ែអើយពីលបើកាន់ចិត្តទាំងអាឡៃព្រមតាមពាក្យគេចូលស្ដីចរណៃឆ្លោយទាំងទឹកភ្នែកអងត្រូវដើរចេញជ្រែកចាប់ស្នេហ៍យ៉ាងណាត្រូវតែបែងចែកពេលដូងត្រូវហ៊ានពុះហែករំលែងតាមចិត្តពុំងាយតែផលល្អគាប់បានជាប់បាក់ដុំតែស្នេហ៍បែរត្រូវបាញ់ចប់ត្រូវលុបឲ្យទ្រូងហ៊ានអន់ចិនទុកមុខរាប់គ្នាតែសូមជូនពរពុំងាស្រឡាញ់គ្នាលួងចាស់កោងខ្នងគ្នាតែសូមជូនពរពុំមាន
ស្រឡាញ់គ្នាលងចាំកោងខ្នងThank you.